Anas ibn Malik kata nupil dal Umar bin Khattab lama ta'ana awwalat alaihi Hafsah kata nupil dal Umar bin Khattab nak terbang ke cak kuat ke lop cak kuat Umar bin Khattab dari khalifah di sini kuat pe dak kuat sembahjo sembahyang dalam waktu subuh jolo sembahyang kata imam dan kalai member dan kalai cho imam cho sembahyang ni ko mien khmeing mneak dak kuat lop kum kuan ning Umar ning kuat lop cho tu ning mun kalau pe Umar kan cap ram sembahyang yo makarna sembahyang cap ram sembahyang pecak tu mdo ceng no pe ni no pe la Umar bin Khattab tra ban ke cak ning Hafsah kuat ban sraik lae ceng ye tha kuat sraik samleng khlang khlang yum na sraik samleng khlang khlang فقال بين عمر بن خطاب بن نجيتها يا حفصه اما سمعت رسول الله صلى الله عليه وسلم يقول تا حفصه من بان لือ تي رือ تھا نبي صلى الله عليه وسلم بان مين برساح تھا المعول عليه يعذب نيا دال يوم سراي خلاง خلاง نึง نึง ترى بان كي دا تن كام رือ من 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 ثلاب لือ بيق نึง تي رือ تي نه چنگ مين ني تھا نيا دال يوم đại sa sai lô la khang nưng đại sa chuộc bảnh ha chuộc vi ban được chuộc ca trút thạ rồ đó sập ấy nưng a nưng trơ ban chbab ham đại sa rasulullah man ham tha vi chi rup phiep nai ca đai trơ ke tuần cảm nhe wa awwala alaihi suhaib ya fa qala umar chăng trong pe nưng suhaib nưng ko quat sai khang khang yum khang khang anat umar ampi ca đai ke chạ umar đai pe nưng ko umar ko ban đai jey tới suhaib tha ya suhaib al suhaib أما علمت أن المعول عليه يعذب تانيا من طلاب دن تيري تا نيا دايل سراي تاو جوم سراي خلانغ خلانغ نين ترو بانغي تو عذب تيري أني هاي نا خنو ريبايات موي تيت نبي ما مين برسات إن الميت لا يعذب ببعد بكاء أهله عليه وفي أخرى في قبره بما نيح عليه នៅក្នុងរបាយការណ៍មួយទៀតថានបីសសឡាមលោកបានមានប្រសាសន៍ថាជាការពិតណាស់សាកសពនឹងត្រូវគេធ្វើតនកម្មដោយសារការយំរបស់ក្រុមគ្រួសាររបស់គាត់លើគាត់ហើយនៅក្នុងរបាយការណ៍មួយទៀតថាអល់ឡោះនឹងដាក់តនកម្មនៅក្នុងគុបតដោយសារការយំស្រែកឬក៏ពពោបបាច់ផ្សេងៗឲ្យគាត់អញ្ចឹងមានអីអឺយ៉ាងខ្លះអញ្ចឹងបានជាអ៊ុលឡាម៉ាខ្លះគាត់លើកឡើងថាម៉េចគាត់លើកឡើងថាកាលណាអ្នកដែលនៅរស់នឹងយំសោកស្ដាយហួសពីកម្រិតនៃច្បាប់អនុគ្រោះទៅលើមយិតទៅលើក្រុមគ្រួសាររបស់ខ្លួនដែលបានបងនេះវានាំឲ្យមយិតនឹងត្រូវអាសាប់ប៉ុន្តែមានការខីឡាហ៊ូឡាម៉ាសម្រាប់ជំនួយបញ្ហានេះរហូតដល់ច្រើនទស្សនៈចង់និយាយថាមយិតដែលស្លាប់ទៅហើយព្រោះនបីបានបញ្ជាក់ថាអ៊ីសាម៉ាតអ៊ីប្រូអាដាមអ៊ីនកតាគុលស័យអ៊ីឡាមីនសាឡាសាទីនមានន័យថាមយិតម្នាក់ម្នាក់ដែលស្លាប់ទៅអ៊ីប្រូអាដាមមនុស្សលោកដែលស្លាប់ទៅហ្នឹងគឺវាដាច់អស់ហើយអំពើល្អអំពើអីដាច់អស់ហើយអត់មានត្រូវទៅសល់អីទៀតទេលើកលែងតែ3ប្រការទេក្នុងនោះគឺនប៊ីរៀបរាប់ហើយសតកោះយារីយ៉ាឬក៏អលមូយុនដាហ្វូប៊ីហ៊ីអ៊ីលមូដែលប្រកបប្រយោជន៍ឬក៏អលវ៉ាឡាឌុនសាលីហ៊ុនយ៉ាដូលហូឬក៏កូនសាលីហ៊ុនដែលអាប់ប្រមដាច់អាហ្នឹងនៅផលទៅបានអញ្ចឹងប្រសិនបើដាច់អស់ហើយរឿងអីដែលត្រូវអល់ឡោះធ្វើអាសាបក្នុងពេលដែលអ្នកដែលនៅរស់នេះយំនេះពួកគ្នាអត់មានដឹងខ្លួននេះផងអត់មានខកអីផងរឿងអីតើអាសាបអញ្ចឹងបានជាយំហូតអ៊ុលាម៉ាពន្យល់នៃដែលនប៊ីថាមយិតត្រូវគេធ្វើតនកម្មរសារការយំរបស់អ្នករស់នេះគឺពន្យល់នៅក្នុងន័យថាប្រសិនបើមយិតនឹងកាលគាត់នៅរស់គាត់បានវាសយ័តគាត់បានធ្វើបណ្ណំញើថាបើឯងស្លាប់ឯងត្រូវសំដែងពីការទុកព្រួយឯងត្រូវតែយំសោកធ្វើម៉េចឲ្យដូចជាអតីតឯងខ្លាំងណាស់អានឹងពេលណាដែលអ្នករស់យំគឺអ្នកមយិតគឺត្រូវអាសាហើយនេះជាកោលរបស់យមហូតអ៊ុលាម៉ាដោយសារអីដោយសារខ្លួនបានបន្សល់ទុកនៅទ្រឹស្ដីដែលជាទ្រឹស្ដីមិនមាននៅក្នុងច្បាប់រឿងអីដែលយើងត្រូវបន្សល់ទុកថាដើម្បីឲ្យគេគិតថាខ្លួនឯងនឹងក្រានបើខ្លួនឯងមិនល្អឲ្យមនុស្សសម្ដែងពីការសោកស្ដាយវាអត់ត្រូវទេអញ្ចឹងកន្លែងនេះអ៊ុលាម៉ាដែលបកស្រាយនេះសំដៅទៅលើថាបើសិនជាក្នុងករណីដែលគាត់បានផ្ដាំផ្ញើនៅអ្វីដែលខុសអញ្ចឹងឯងចឹងអ្នកដែលយកអាវាសយ័តនឹងមកធ្វើគឺមយិតនឹងត្រូវអាសាប់ត្រូវអាសាប់ណាស់ព្រោះណាចឹងនេះគឺជាជុំវិញបញ្ហានៃការលើកឡើងរបស់អ៊ុលាម៉ានៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាម